អញ្ញាស្វាគមន៍ប្រិយមិត្តរទេសិកជនមកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទូ Fresh New ដែលព័ត៌មាននៅពេលនេះសូមលោកអ្នកបន្តតាមដានជាមួយនឹងសិល្បៈក្នុងស្រុកគឺយើងលើយកប្រព័ន្ធទៅនឹងកញ្ញារតនពិសីដោយសារតែខឹងបុគ្គលិកមួយឆាវកញ្ញារតនពិសីបានបង្ហោះសារផ្លែកៗនៅលើគណនី Facebook ខណៈទស្សនិកជនស្មានតែមានរឿងរកម្មរកោះជាមួយគូស្នេហ៍តារាចម្រៀងស្រីដើមទ្រូងមូកបំគួរជាទីតាក់ទាញដល់ក្រសែភ្នែកបរិបរោះទាំងពួងឲ្យទ្រាំមិនបាននឹងសម្រស់សិចស៊ីរបស់នាងគឺកញ្ញារតនពិសីបច្ចុប្បន្នហាក់កកប់ខ្លាំងនឹងវិស័យសិល្បៈនិងការថតស្ពតពាណិជ្ជកម្មឲ្យក្រុមហ៊ុនថៃរសាសម្រស់នានានិងច្រៀងនៅក្នុងកម្មវិធីកំសាន្តផងដែរតារាចម្រៀងឌុងនេះបានធ្វើឲ្យទស្សនិកជនចាប់អារម្មណ៍យ៉ាងខ្លាំងកាលពីពេលថ្មីៗនេះក្រោយពីបង្ហោះសារប៉ុន្មានឃ្លានៅលើបណ្ដាញសង្គម Facebook ប្រៀបបានទៅនឹងមានរឿងរកមរកោះជាមួយនឹងនរណាម្នាក់តែនាងបាននិយាយថាគឺខឹងបុគ្គលិកធ្វើការនៅហាងសាឡុនរបស់នាងមួយឆាវក៏បង្ហោះដើម្បីបន្ធូរអារម្មណ៍ទៅហើយនឹកឃើញថាអត់ប្រយោជន៍ក៏លុបទៅវិញតែมันមានរឿងអ្វីជាមួយនឹងគូស្នេហ៍ទេព្រោះបច្ចុប្បន្ននាងនៅទំនេរគឺគេបង្ហោះតែក្រោយមកនឹកឃើញថាมันគួរនឹងចិញ្ចារម្មណ៍លើ Facebook ចឹងណាតែនឹងក៏លុបឆាវិញកូនចៃនៅហាងនឹងចឹងណាបងបាទគាត់អត់ធ្វើអីដូចអត់ទៅអត់គ្រប់តាបើជាហាងអត់និយាយថាធ្វើអីតាមចិត្តរបស់គាត់ចឹងណាតែដូចជាគាត់មកជួយមក10មិន10មិន10ពីង10ថ្ងៃព្រមអត់ទៅបែកហាងវិផាកទៅចឹងហើយអត់ធ្វើអីនិយាយទូរស័ព្ទតែខ្លះក៏ខឹងហើយប្រាក់ខែរបស់ពួកគាត់ស្បាគុណនឹងពីពីខាងចាស់ហ្នឹងបើខាងចាស់បាន150នេះតើគាត់ស្ថាបពីរបស់គេទៅហើយអញ្ចឹងខែគាត់ច្រើនច្រើនហើយគាត់អត់ឆ្នាំថ្មីគឺអញ្ចឹងទេតារាចម្រៀងស្រីនិយមរមក្រវីមិនសំចៃខ្លួនប្រាណនៅលើឆាកតន្ត្រីកំសាន្តស្ទើរគ្រប់កម្មវិធីរុនេះបានថ្លែងប្រាប់កាលពីពេលថ្មីៗនេះថាពាក់ព័ន្ធទៅនឹងសារដែលបានបង្ហោះនៅលើគណនី Facebook នេះបើឲ្យខឹងទៅនឹងគូស្នេហ៍គឺមិនអាចទៅរួចទេព្រោះបច្ចុប្បន្នអត់មានគូស្នេហ៍និងនៅទំនេរតែម្ដងខណៈបរិសុទ្ធដែលស្រឡាញ់នាងគឺមានច្រើនចេះតែមកសារភាពជាហោហែតែមិនទាន់មើលឃើញនរណាមួយជាកំណាន់ចិត្តនឹងអាចពឹងពាក់បាននាពេលអនាគតមានបរិសុទ្ធខ្លះដែលមកសារភាពស្រឡាញ់ជាប្តីគេក៏មានដូច្នេះនាងមិនចង់បានឡើយខណៈបរិសុទ្ធដែលនាងចង់បានជាស្វាមីគឺនាងមិនប្រកាន់ថាជាពោះម៉ាយឬកាងាអ្វីនោះឡើយត្រឹមតែយល់ចិត្តនាងមិនដើរលេងពេលយប់គឺបានហើយអត់មានអីគាត់ថាខំជាមួយនឹងបាត់តួខ្លួនពេញតួទេអត់មានបញ្ហាមួយអ្នកណាអត់មានគូស្នេហ៍បងបងរត់តាមបានមានអ្នកស្លាញ់ច្រើនប៉ុន្តែអត់មានថាអ្នកណាមួយជាកំណាន់ចិត្តតួរបស់យើងគឺអត់ទាន់មានទេអ្នកណាដែលថាជាអនាគតរបស់យើងក៏អត់ទាន់មានដែរប៉ុន្តែមានអ្នកស្លាញ់ចូលមកបន្តតបតាមតែជាអត់ត្រូវគ្នាអត់ត្រូវចិត្តអីចឹងណាហើយអ្នកខ្លះក៏សុខអឺតែគេអញ្ចឹងទៅខ្ញុំអត់ចង់បានសម្រាប់ខ្ញុំអឺបើដល់ហើយខ្ញុំអាចយកជាអ្នកគាត់មិនចាំបាច់ចាំនៅកំឡោះទេទោះជាពោះម៉ាយក៏ខ្ញុំអាចយកបានដែរអត់ថាជួសនៅចុះសម្រងតែទី1គឺស្មោះត្រង់ទី2មានអឺការងារពិតប្រាកដទី3ហ្នឹងគឺអឺមិនសូវជួសចិត្តជាតាលេងយុគលវិទ្យាផឹកស៊ីអេច្រើនខ្ញុំមិនសូវជួសចិត្ត
តារាចម្រៀងស្រីស៊ិចស៊ីដែលកំពុងត្រៀមចេញចម្រៀងថ្មីៗជាច្រើនបទទាំងបទញាក់កន្ត្រាក់អារម្មណ៍និងបទមនោសញ្ចេតនាសម្រាប់ទស្សនិកជនជាច្រើនបទគឺកញ្ញារតនាពិសីបានសង្កត់ធ្ងន់យ៉ាងដូចនេះថាបើទោះបីជានាងស្លៀកនៅសម្លៀកបំពាក់ស៊ិចស៊ីបញ្ចេញដើមទ្រូងនិងសាច់សូកខ្ចីដល់ទស្សនិកជនរហូតមើលហើយស្ទើរតែហូរទឹកមាត់ក្តីក៏នាងសូមឲ្យទស្សនិកជនគុំគិតថាការស៊ិចស៊ីរបស់នាងគឺការតាក់ទាញដើម្បីប្រកបមុខរបរខុសច្បាប់អ្វីឡើយតែផ្ទុយទៅវិញការសិចស៊ីនេះគឺជាចំណង់ចំណូលចិត្តរបស់នាងតាំងពីដើមមកម្ល៉េះឃើញខ្ញុំស្លៀកពាក់សិចស៊ីឬក៏អីចឹងគឺថាខ្ញុំនឹងជាតារាដែលថាប្រើសម្រាប់ក្នុងការតាក់ទាញឬក៏ថាសម្រាប់ក្នុងការប្រកបរបរអីមួយដែលអត់សុចរិតចឹងចាំតែភាពសិចស៊ីរបស់ខ្ញុំនឹងគឺគ្រាន់តែជាការចំណង់ចំណូលចិត្តរបស់ខ្ញុំគឺចូលចិត្តតាំងពីដើមមកគឺជាចិត្តសេចក្តីចំណងហើយបើក្នុងចិត្តខ្ញុំវិញគឺសប្ងៃគឺខ្ញុំរកស៊ីដោយសេចក្តីខ្លាចខ្ញុំចូលចិត្តទូរស័ព្ទរបស់ជាចុងក្រោយកញ្ញារតនាពិសីបានថ្លែងអំណរគុណដល់ទស្សនិកជនគ្រប់រូបដែលបានគាំទ្រនាងនិងគាំទ្រស្នាដៃចម្រៀងរបស់នាងកន្លងមកនាងថាបើគ្មានទស្សនិកជនគាំទ្រទេនាងក៏គ្មានថ្ងៃនេះដែរមួយវិញទៀតនាងនឹងខិតខំរកអ្វីដែលថ្មីៗជាពិសេសបញ្ចេញនូវបទចម្រៀងថ្មីៗដើម្បីកំដរអារម្មណ៍ទស្សនិកជនបន្ថែមទៀតហើយសូមដាក់ពួកគាត់ថាអរគុណដែលតែងតែមានអ្នកខ្លះដែលគាត់តែងតែគ្រប់គ្រងយើងអញ្ចឹងណាហើយនេះនឹងក៏ដែរគាត់តែអញ្ចឹងបើសិនជាអ្នកដែលស្អប់ខ្ញុំជួយគាត់ប៉ុន្តែអ្នកដែលគ្រប់គ្រងឆ្លាញ់ចូលចិត្តខ្ញុំខ្ញុំនឹងធ្វើឲ្យផ្លាច់ផ្លែក្នុងគាត់ទៅពេញអារម្មណ៍របស់គាត់តែគាត់ខ្លាញ់តែតាមចង់ដឹងចង់លើទៅឃើញយើងអញ្ចឹងណាតែគ្រប់គ្រងយើងអញ្ចឹងហ្នឹងឯង